បាទនេះគឺអឺលេនដ្ឋានបាទដែលគាត់រៀបដែលគាត់រៀបនៅជុំវិញនេះហើយមកដល់កន្លែងនេះគឺខ្ញុំដើរវិលមកជុំដើរវិលមកជុំដើរវិលមកជុំ រកមេជាកា បាទនេះគឺក្រុម ដំណើរវិញហើយ ក្រុមការងារយើងកំពុងអឺលាបាទលាគោរពហើយបានគាត់អឺចាប់ដើមឡើងមកវិញអាចាប់ដើមមកអាខាងនេះខាងនេះបែកអឺអឺពេញខាងនេះអឺខាងនេះទិញមកពីកំពង់សោមមក2លានបាទយកមកប្រយុទ្ធនៅអឺកែបម្ដងបាទមកប្រយុទ្ធនៅកែប2លានដុល្លារណាបងប្អូនទិញថ្លៃដូចកីឡាករអញ្ចឹង បាទនេះអឺបាទទស្សនភាពបងប្អូននេះកន្លែងនេះគឺសុទ្ធតែជាអឺទីទួលលេនដ្ឋានរបស់គាត់ហើយណាគាត់រៀបនោះអញ្ចឹងនៅឡើងនេះសុទ្ធតែថ្មមានន័យកាប់កោះកាយរៀបអឺហើយបងប្អូនអាចអឺត្រួសព្រៃឲ្យស្អាតតិចមកដើម្បីមើលឃើញលេនដ្ឋានទាំងមូលវាចាប់ពី50ឆ្នាំទៅ60ឆ្នាំទៅវាក្លាយទៅជាតំបន់អឺគេហៅថា ទេសចរហើយធម្មជាតិណាតែផ្លូវដើរស្រួលបានបងប្អូនយើងគាត់ត្រូវឡើងមកច្រើននេះនេះសត្វលេនដ្ឋានហ្នឹងមកសត្វលេនឋានហ្នឹងទូលទូលនេះមិនមែនដបោកទេណាអានេះសត្វលេនដ្ឋានតបឯនេះហើយខ្ញុំឃើញក្លុកក្លុកហ្នឹងមិនមែនគាត់កាប់ទេអាចយន្តហោះទម្លាក់គ្រាប់យន្តហោះទម្លាក់គ្រាប់ វិញ បាទយន្តហោះទម្លាក់គ្រាប់ ទៅដែលឡើងមក ករណីដែលសន្សន្និដ្ឋានហ្នឹងណា